ផែនស៊ីបាទប្រទេសកាត់លេខភ្នំដែលថតបានស្អាតយ៉ាងនេះនេះស្អាត
ជាសវត្ថិភាពរថយន្តដែលបើកនៅលើផ្លូវនឹងការពារដំណោះជ្រុះ
ឲ្យគេធ្វើលក់សំណាញ់ដៃគ្របលើថ្មហ្នឹងដល់ដុំថ្មវាលបីវាពុកបាក់ជ្រុះមកសវត្ថភាពដល់ឡានមិនប៉ះពាល់ទេតែបើថាវាលបីធំដុំទេសំណាញ់ដៃຕົកបានក៏បានតាមដល់ដែរក្រៅនៅលើខ្ញុំនេះទៀត